Bonsoir, je m'appelle Inès et je porte le numéro 10. Bonsoir, je m'appelle Sylvie, je porte le numéro 12. Bonsoir, je m'appelle Marina et je porte le numéro 13. Bonsoir, je m'appelle Maëva et je porte le numéro 14. Bonsoir, je m'appelle Angélique, je porte le numéro 15. Bonsoir, je m'appelle Mélissa, je porte le numéro 16.សូមអរគុណបាទសូមអរគុណបាទនេះគឺនៅក្នុងឈុតទី1ដដែលមានកម្មវិធីផ្លាស់ប្ដូរចម្លែកផ្នែករបស់មកសម្ដែងជូននឹងអស់លោកលានកញ្ញាគឺសម្រាប់រាត្រីនេះគឺគណៈកម្មការរបស់យើងបានរៀបចំឆាកឈុតខ្លីៗសម្ដែងដោយបេក្ខនារីផ្ទាល់បាទគឺនៅក្នុងសម្លៀកបំពាក់សពុតបត់ដដែលហ្នឹងគឺនៅក្នុងឱកាសទៅវត្តបាទសូមអញ្ជើញអស់លោកស្រីនាងកញ្ញាបន្តមកទៀតគឺនៅក្នុងឈុតទី1ដដែល Nous allons maintenant vous présenter une mise en scène pour montrer les filles en tenue en temps traditionnel pour aller à la pagode avec l'association Savanota et Setnimet. សូមអញ្ជើញទស្សនាដូចតទៅបាទ សូមអរគុណបាទសូមអរគុណបាទឆាកឈុតទី1បានកន្លងផុតទៅហើយឥឡូវដើម្បីឲ្យបេក្ខនារីបន្តកម្មវិធីតទៅទៀតបាទគឺថាឈុតទី1ហ្នឹងគឺមិនទាន់ចប់ទេគ្រាន់តែទៅផ្លាស់ប្ដូរទៅយកសម្ភារៈដើម្បីបង្ហាញជូនអស់លោកនាងកញ្ញាបន្តទៅទៀតបាទគឺនៅក្នុងឈុតទី1ដដែលបាទសូមអរគុណ
Elles vont maintenant défiler une par une et on va les présenter toujours en tenue pour aller à la pagode avec le bouquet de fleurs et le bon. បាទសូមអញ្ជើញទស្សនាដូចតទៅបាទសូមបន្តទៅទៀតបាទ បាយខាផ្លាលេខ1សូមគោរពអញ្ជើញកញ្ញាជូលីដែលមានអាយុ21ឆ្នាំ La première candidate se prénomme Julie Damulot. Elle a 21 ans. Elle est née en Thaïlande. កញ្ញា11លោយូលីមានអាយុ26ឆ្នាំមានដើមកើតនៅក្នុងប្រទេសថៃបាទបាយខានារីដែលមានពាក់ស្លាកលេខ2សូមគោរពអញ្ជើញកញ្ញាលីអ៊ីមលីដែលមានអាយុ18ឆ្នាំដើមកំណើតនៅវីលប៉ាម La prochaine candidate qui porte le numéro 2 se prénomme Lee Emily. Elle a 18 ans. Elle est née à Villepinte. សូមជម្រាបជូនអស់លោកស្រីអ្នកនាងកញ្ញាផងដែរនេះជាឈុតទី1ដដែលតែនៅក្នុងកម្មវិធីទៅវត្តបាទនៅក្នុងឱកាសទៅវត្តបាទបាយខានារីដែលមានពាក់ស្លាកលេខ3សូមគោរពអញ្ជើញកញ្ញាពឺលីនដែលមានអាយុ19ឆ្នាំកើតនៅប្រទេសបារាំងដដែលគឺនៅសង្កាត់វីលប៉ាំងនេះតែម្ដងបាទ La prochaine candidate qui porte le numéro 3 s'appelle Pu Lin. Elle a 19 ans. Elle est née à Villepinte. បាយខានារីដែលមានពាក់ស្លាកលេខ4សូមគោរពអញ្ជើញកញ្ញាសែនលីនមានអាយុ24ឆ្នាំកើតនៅទីក្រុងប៉ារីសបាទ La prochaine candidate qui porte le numéro 4 s'appelle Sun Lin. Elle a 24 ans. Elle est née à Paris. បាយខានារីដែលមានលេខ5សូមគោរពអញ្ជើញកញ្ញាតេងសុធារាដែលមានអាយុ24ឆ្នាំកើតនៅប្រទេសកម្ពុជា La prochaine candidate qui porte le numéro 5 s'appelle Teng Sotera. Elle a 24 ans. Elle est née au Cambodge. បាយខានារីដែលមានពាក់ស្លាកលេខ6សូមគោរពអញ្ជើញកញ្ញានុតច័ន្ទឋានាដែលមានអាយុ25ឆ្នាំកើតនៅប្រទេសកម្ពុជាដែរ La prochaine candidate qui porte le numéro 6 s'appelle Nut Chandana. Elle a 25 ans. Elle est née au Cambodge. បាយខានារីដែលមានពាក់ស្លាកលេខ2សូមគោរពអញ្ជើញកញ្ញាច័ន្ទសូរិយាដែលមានអាយុ25ឆ្នាំកើតនៅសង្កាត់កោះបីអេសុន La prochaine candidate qui porte le numéro 7 s'appelle Chan Soria. Elle a 25 ans. Elle est née à Corbeil-Essonne. ប
ខានារីដែលមានពាក់ស្លាកលេខ8សូមគោរពអញ្ជើញកញ្ញាស្រីចំប៉ាដែលមានអាយុ20ឆ្នាំកើតនៅ Avery La prochaine candidate qui porte le numéro 8 s'appelle Slade Champa. Elle a 20 ans, elle habite à Évry. Bácខានារីដែលមានពាក់ស្លាកលេខ9សូមគោរពអញ្ជើញកញ្ញាកុកថាវរីដែលមាន8ឆ្នាំកើតនៅវីលប៉ាំង La prochaine candidate qui porte le numéro 9 s'appelle Bob Tafri. លេខ10សូមគោរពអញ្ជើញកញ្ញាដេកអ៊ីណេសដែលមានអាយុ18កើតនៅ Gones La prochaine candidate qui porte le numéro 10 s'appelle Degraev Inès. Elle a 18 ans, elle est née à Gonesse. Bácខានារីដែលមានពាក់ស្លាកលេខ11សូមគោរពអញ្ជើញកញ្ញាសុកសូរិយានីគឺមានអាយុ19ឆ្នាំកើតនៅនងជួរ La prochaine candidate qui porte le numéro 11 s'appelle Sok Soriani. Elle a 19 ans, elle est née à Nangtua. Bácខានារីដែលមានពាក់ស្លាកលេខ12សូមគោរពអញ្ជើញកញ្ញាលីស៊ីលវីដែលមានអាយុ22ឆ្នាំកើតនៅ Noisy-le-Grand La prochaine candidate qui porte le numéro 12 s'appelle Lee Sylvie. Elle a 22 ans, elle est née à Noisy-le-Grand. Bácខានារីដែលមានពាក់ស្លាកលេខ13សូមគោរពអញ្ជើញកញ្ញាកុងតុងម៉ារីណាដែលមានអាយុ20ឆ្នាំកើតនៅទូល La prochaine candidate qui porte le numéro 13 s'appelle Kongtong Marina. Elle a 20 ans, elle est née à Toul. Bácខានារីដែលមានពាក់ស្លាកលេខ14សូមគោរពអញ្ជើញកញ្ញារឺណាម៉ៃវ៉ាដែលមានអាយុ18ឆ្នាំកើតនៅនុយ La prochaine candidate qui porte le numéro 14 s'appelle Renard Maïva. Elle a 18 ans, elle est née à Noyon. Bácខានារីដែលមានពាក់ស្លាកលេខ15សូមគោរពអញ្ជើញកញ្ញាលើកធ្លាអង់ស៊ីលីកដែលមានអាយុ18ឆ្នាំកើតនៅអាមញៀង La prochaine candidate qui porte le numéro 15 s'appelle Leclerc Angélique. Elle a 18 ans, elle est née à Amiens. ហើយនេះជាបេក្ខនារីចុងក្រោយរបស់យើងហើយដែលមានពាក់ស្លាកលេខ16សូមគោរពអញ្ជើញកញ្ញា Gori Melissa ដែលមានអាយុ22ឆ្នាំកើតនៅប្រឺតតាញី La prochaine candidate qui porte le numéro 16, elle s'appelle Gori Melissa.
Elle a 22 ans, elle est née à Bretigny. Merci d'applaudir les 16 candidates.សូមអរគុណបាទដល់បេក្ខនារីទាំង16រូបដែលបានខំប្រឹងប្រែងពីអត់សមត្ថភាពសម្ដែងជូនអស់លោកស្រីនាងកញ្ញាក្នុងសម្លៀកបំពាក់ប្រពៃណីខ្មែររបស់យើងគឺសម្ពុតបត់បាទ Voilà, la première tenue, c'est terminé. Donc les chanteurs qui vont venir chanter, ils vont se préparer pour la deuxième tenue, les prochaines candidates. ហើយដើម្បីឲ្យបេក្ខនារីយើងផ្លាស់ប្ដូរសម្លៀកបំពាក់ដូច្នេះក៏ត្រូវប្រើពេលយូរបន្តិចសម្រាប់ដល់បេក្ខនារីដែលមាន16រូបដូច្នេះដើម្បីកំដរអារម្មណ៍អស់លោកស្រីនាងកញ្ញាសូមរីករាយជាមួយនឹងបទមនោសញ្ចេតនាដែលបកស្រាយដោយអ្នកស្រីឆោមចវិនតាមរយៈបទឧត្តមមានជ័យជាបណ្ដោះអាសន្នសិនដើម្បីឲ្យបេក្ខនារីផ្លាស់ប្ដូរសម្លៀកបំពាក់បាទឈានចូលទៅដល់ឈុតទី2សូមអស់លោកស្រីនាងកញ្ញាតែដៃទទួលសម្លេងដ៏ពីរោះរបស់អ្នកស្រីឆោមចវិនតាមរយៈបទឧត្តមមានជ័យ ស្រទុំភ្នំជាប់ជើងមែនចាំរស្មីប្លែកប្លែកជ្រែករាត្រីរណោអត់ដល់មានជ័យអានឹងអាណាអរអូនសាខ្លោចកណ្ដោយកណ្ដែងអាឡ័យប្តីគេទៅជួញគេទួញអាណិតប្តីខ្ញុំបដោជីវិតថាត់ណាក្នុងដងព្រៃភ្នំដងរ៉ាខាន់ចាច់ទឹកដីខ្សែលោហិតនិស័យភក្តីលុសូនសងខាបងអើ
បែកគ្នាចង់ជំរុំបន្ទាយទ្រនំទៅនៅគិរីទុកញោមញីស្ពីលីសាញ់ម្នាក់អញអត់ដល់មានជ័យក្រំក្រៃសីមាដល់គិរីបបតាវាលធំបាច់សាហាញសបងបានឈ្នះគ្រប់ទីកន្លែងវិលមកកាន់តំណែងអូនតែងតែចាំមកផ្លូវជំរុំបន្ទាយទ្រនំទៅនៅគិរីទុកញោមញីស្ពីលីសាញ់ម្នាក់អញអត់ដល់មានជ័យក្រំក្រៃសីមាដល់គិរីបបតាវាលធំបែបសាហាសបងបានឈ្នះគ្រប់ទីកន្លែងវិលមកកាន់តំណែងអូនតែងតែចាំមកសូមអរគុណណាស់សូមអរគុណបងស្រីសូមសម្លេងទៀតឲ្យខ្លាំងៗដែលជូនដល់អ្នកស្រីឆោមឈើវិនបាទចាសូមអរគុណដែលមានទឹកដមសំនៀងដ៏សែនពីរោះតាមរយៈបទដ៏មានជ័យនេះបាទអើយពីរោះដល់ហើយបែកគ្នាយូរហើយបែកគ្នាយូរកុំអីអត់នឹកឃើញបទដ៏មានជ័យឯងក្រុមតន្ត្រីគាត់ប្រាប់ថាបងច្រៀងបទហ្នឹងហើយខ្ញុំឃើញអង្គរវត្តទៀតច្រៀងបដាអង្គរវត្តនេះខ្ញុំកាន់មកផ្ទាល់ដៃតែម្ដងចាអត់បានដាក់អីវ៉ាន់ខ្លួនឯងទេដាក់តែផ្ទាំងអង្គរវត្តដើម្បីយកមកជូនបងប្អូនខ្មែរស្អាតមែននៅក្នុងវ៉ាលីអត់ដឹងស្អាតចឹងទេដល់យកមកដាក់អញ្ចឹងមិនឃើញស្អាតបាទប្រកបណាស្អាតមែនបាទហើយតាមរយៈផ្ទាំងគំនូតហើយមានរូបភាពរបស់យើងពីរនាក់នៅខាងមុខអញ្ចឹងទៀតទៅចាមកអញ្ចឹងមកហើយកុំភ្លេចកាមេរ៉ាសុំថតទុកឲ្យខ្ញុំទុកជាអនុស្សាវរីយ៍ផងណាបងកាមេរ៉ាណាចាអរគុណបងបាទអរគុណបាទកន្តាន់អញ្ជើញទៅណាសុំសួរតែសំណួរមកសំណួរសិនឯងមុនចូលដល់កម្មវិធីរាំលេងកំសាន្តដើម្បីបន្តចាក៏សូមអធិស្ឋានពីសំណាក់ភ្ញៀវកិត្តិយសមិនមែនថាចង់ប្រឡងបវរកញ្ញាគឺជាអ្វីគេហៅថាជាតំណាងរបស់ខ្មែរចាចង់ឲ្យបងប្អូនឃើញសម្លៀកបំពាក់ខ្មែរអ្វីដែលជារបស់ខ្មែរដូច្នេះរំខានបរិយាកាសរាំលេងបន្តិចប៉ុន្តែគ្រាន់តែចង់បង្ហាញ
អត្តសញ្ញាណចាឲ្យបងប្អូនបានឃើញកុំឲ្យពិតប្រកបណាអ្នកស្រីគឺអត្តសញ្ញាណរបស់ខ្មែរយើងគឺមិនអាចបំភ្លេចបានទេសូមអធិស្ឋានពីសំណាក់អារម្មណ៍របស់ទស្សនិកជនដែលបានអញ្ជើញមកចាសូមគាំទ្រអ្វីដែលជាខ្មែរមានការរអាក់រអួលក៏សូមខន្តីអភ័យទោសព្រោះថាមិនមែនជារឿងស្រួលទេចាឃើញsponsor គាត់មានការលំបាកណាស់ចាមួយថ្ងៃទូរស័ព្ទចាសូមអធិស្ឋានដូច្នេះបន្ទាប់ពីបង្ហាញម៉ូដហើយចូលដល់កម្មវិធីរំលេងដល់ម៉ោង3មែនទេបាទបើតាមមើលទៅបាទប្រហែលជាដល់ម៉ោង3បាទអញ្ចឹងក៏តន់ជើញទៅណាបាទចាសួរចាសំណួររបស់ខ្ញុំនោះគឺថាមានចំណាប់អារម្មណ៍យ៉ាងណាដែរព្រោះប្រហែលជាលើកទីប្រហែលដងហើយបានមកអញ្ជើញមកក្នុងប្រទេសបារាំងនេះហើយបានទទួលការស្វាគមន៍ពីអស់លោកស្រីនាងកញ្ញាយ៉ាងថឹកថំតែម្ដងបាទខ្ញុំមកប្រទេសបារាំង2ដងលើកនេះខ្ញុំបានទទួលជោគជ័យនៅទីក្រុងប៉ារីសខ្ញុំសម្ដែងតែម្នាក់ឯងទេកាលពី15ឆ្នាំមុនខ្ញុំមានប្រិយមិត្តខ្ញុំ1600នាក់សម្ដែងតែម្នាក់ឯងទេអត់បានគ្នាច្រើនអញ្ចឹងទេហើយទៅតាមខេត្តនីមួយៗគឺថាពោពេញទៅដោយបងប្អូនខ្មែរយើងគ្រប់គ្រងជាច្រើនយ៉ាងណាក៏មាន3ទៅ400នាក់ទស្សនាការសម្ដែងនិងសម្លេងរបស់នាងខ្ញុំសូមអធិស្ឋានមិនមែនថាអួតអីទេមកពីខ្ញុំទៅសើដល់បងប្អូនដែលរស់នៅប្រទេសបារាំងមានការស្រឡាញ់សិល្បៈគ្រប់គ្រងសិល្បៈច្រើនចាសុខចិត្តចំណាយពេលវេលាដ៏មានតម្លៃមកទស្សនាសិល្បៈខ្ញុំនឹករលឹកខ្លាំងណាស់ប៉ុន្តែមកពីខ្ញុំនៅឆ្ងាយឥឡូវមានឱកាសមកជួបចាសួរទៀតចាបាទសូមអរគុណបាទអស់សំណួរឲ្យដើម្បីបដូរបរិយាកាសដល់អស់លោកស្រីនិងកញ្ញារំលេងកំសាន្តទម្រាំដល់បេក្ខនារីយើងផ្លាស់ប្ដូរសម្លៀកបំពាក់បាទសូមប្រគល់នាទីនេះជូនដល់អ្នកស្រីឆំឈវិននិងកញ្ញារមរតនៈអញ្ជើញមកដើម្បីបាយចាប់ផ្ដើមកម្មវិធីរំលេងកំសាន្តតែម្ដងសុខសប្បាយចាសូមអញ្ជើញអស់លោកស្រីនាងកញ្ញាឡើងមករំទាំងអស់គ្នាបាទទម្រាំដល់បេក្ខនារីយើងផ្លាស់ប្ដូរសម្លៀកឈានទៅដល់ឈុតទី2បាទសូមគោរពអញ្ជើញចាសូមអរគុណសូមចេញឡើងរហូតខ្ញុំចង់ពេលកាក្នុងបាំងបានបែបបានកាលនឹងអូនស្រឡាញ់បងខ្ញុំចង់ពេលកាក្នុងបាំងបានបែបបានកាលនឹងអូនស្រឡាញ់បងអូនចង់បេងបែបតែកាចាប់ឡោព្រោះខ្លាចសាក់ជុំពីមុខបាត់បងកំដៃទឹកជ្រៅសានជ្រៅនៅនៅព្រោះថ្លៃមកបងលុកដៃឲ្យអត់ដាស់កាផងបងមើលដាក់កាពីពួយវាកំពុងបបព្រួយការឌីងរហងបងមើលដាក់កាពីពួយវាកំពុងបបព្រួយការឌីងរហងទឹកជ្រៅពេកអូនខ្លាចកូនតែឡងតែឡងកាត់ទៅឡងវានៅត្រង់នោះអូនមិនហ៊ានចង់ខ្លាចព្រមក៏ទុតខ្លាចតែទូទឹករបត់អើពីខ្លួនចាសូមគោរពអញ្ជើញបងប្អូនឡើងរួមចាក៏សូមគោរពអញ្ជើញចាភ្ញៀវកិត្តិយសទាំងអស់ឡើងរងកំសាន្តចាយើងជួបជុំហើយពិតយ៉ាងហើយអាចចាឡើងរំអាចជ័យរំកុំនៅបងអង្គស្រួលស្រីមានត្រង់រងចាំត្រៀមត្រារងចាំប្រុងរងចាំស្រីរៀមរាស្លៀកពាក់សង្ហាតាមរបៀបស៊ីវិល័យរងចាំប្រុងរងចាំប្រុងថ្លើមថ្លៃរួមជាមួយស្រីកុំបីខានឡើយយើងជួបជុំហើយពិតយ៉ាងអើយអត់ចាយឡើងរំអញ្ជើញរំកុំនៅបងអង្គស្រស់ស្រីមានត្រង់រងចាំត្រៀមត្រារងចាំប្រុងរងស្រាប់ស្រីជីវាស្លៀកពាក់សង្ហាតាមរបៀបស៊ីវិល័យរងចាំប្រុងរងចាំប្រុងថ្លើមថ្លៃរួមជាមួយស្រីកុំបីខានឡើយ
សេចក្តីស្នេហាចាំអាងតែមានលុយស្រវឹងអត់ចុកថាទៅហ៊ុនត្បូងហើយទៅតាមផ្សារពីព្រឹកដល់យប់ថាស្បត់ថាចុំនេះមានឈប់អីថែមទាំងស្អីទៀតផងចូលទៅកោខ្យល់អូនណាហើយកុំឆ្ងល់តែការរកខ្យល់គ្រាន់ចាញ់វាឆ្លងទ្រង់តែមិនផឹកតែជាស្រីស្រាញ់ព្រីក្បាលដល់ខ្នងសូមតបអូនម្ដងទឹកទៀតហើយ